Ok, số đấy bóng bóng đọc này đài tai tạm đàn tu snaនៅវីដេអូរបស់ខ្ញុំបាទនៅថ្ងៃនេះដែរគឺខ្ញុំមាននៅកម្មវិធីខ្មែររបស់យើងមួយដែលលុយបានទៀតហើយជាមួយទៅនឹងកម្មវិធីរបស់ខ្មែរយើងដោយគ្រាន់តែធ្វើការណែនាំមិត្តភ័ក្តិណាបងប្អូនអ្នកគ្នាបាទហើយចំពោះទៅការដកលុយវិញគឺយើងធ្វើការដកលុយបានតាមរយៈគណនី ABA ឬក៏គណនីវិញណាបងប្អូនអ្នកគ្នាបាទអូខេចឹងនៅក្នុងវីដេអូនេះគឺខ្ញុំនឹងធ្វើការបង្ហាញពីរបៀបនៅក្នុងការចុះឈ្មោះទៅដល់ពុកម៉ែបងប្អូនតែម្ដងបាទចឹងកុំឲ្យខាតពេលវេលាយូរយើងចូលទៅកាន់ការចុះឈ្មោះតែម្ដងបាទចឹងមុននឹងធ្វើការចុចឈ្មោះបងប្អូនធ្វើសូមធ្វើការចុច Subscribe ម្នាក់មួយទៅបងប្អូនដែលមិនទាន់បានធ្វើការចុច Subscribe នៅ Channel របស់ខ្ញុំបាទណាអូខេចឹងបងប្អូនអាចចូលទៅកាន់ Play Store បានបងប្អូនគាត់តែចូលទៅកាន់ Play Store បងប្អូនវាយពាក្យថា Jaay Sen បាទយកពាក្យថា Jaay Sen មកដើម្បីចូលទៅធ្វើការ download ណាបងប្អូនទាំងគ្នាបាទយើងចូលទៅកាន់ Play Store មកបាទយើងចូលមកកាន់ Play Store បន្ទាប់មកយើងវាយពាក្យថា Jaay Sen ណាបាទអូខេធ្វើការរងចាំបន្តិចបាទយើងយកពាក្យថា Jaay Sen បាទដក clear មក SEN បាទបន្ទាប់មកយើងចុចលើប៊ូតុង search ឬក៏ enter តែម្ដងបាទអញ្ចឹងបងប្អូនឃើញហើយគឺ app នេះនៅលើគេតែម្ដងបាទអញ្ចឹងបន្ទាប់មកបងប្អូនធ្វើការ download មកបងប្អូនគ្នាបាទបងប្អូនអាចធ្វើការ download បាទ download ហើយបងប្អូនអាចចុចលើពាក្យថា open តែម្ដងណាបងប្អូនគ្នាបាទនេះដោយសារតែខ្ញុំ download មិញឥឡូវគេឲ្យ update ទៀតទេបាទអញ្ចឹងខ្ញុំមិនធ្វើការ update ទេនាំយូរអញ្ចឹងយើងចូលមកកាន់ app ហ្នឹងតែម្ដងណាបាទអញ្ចឹងនៅពេលដែលបងប្អូនចូលមកកាន់ app ហ្នឹងគឺវាចេញជាទម្រង់បែបនេះណាបងប្អូនគ្នាបាទគឺវាចេញជាទម្រង់បែបនេះគឺជាពាក្យថា Jaay Sen អញ្ចឹងបងប្អូនមិនទាន់មាននៅគណនីនៅគណនី app Jaay Sen ទេបាទអញ្ចឹងបងប្អូនអាចយកពាក្យថាដាក់ពាក្យស្នើសុំកម្ចីឬក៏ចូលមកកាន់កន្លែងពាក្យថាពាក្យកន្លែង trade 3នេះមកបាទយើងចូលមកកន្លែង trade 3បន្ទាប់មកយើងយកព័ត៌មានបន្តខ្លួនបាទបន្ទាប់ត្រង់ចំណុចនេះបងប្អូនធ្វើការវាបញ្ចូលនៅលេខទូរស័ព្ទរបស់បងប្អូនណាគឺយើងមិនចាំបាច់ធ្វើការដាក់0ទេដោយសារតែនៅប្រទេសយើងគឺដាក់0ហើយស្រាប់បាទអញ្ចឹងយើងគាត់ដាក់10 កុដ 768509បាទនេះគឺជាលេខរបស់ខ្ញុំបន្ទាប់មកខ្ញុំចុចលើពាក្យថាបន្ទាប់តែម្ដងបាទចឹងរងចាំទទួលយកលេខកូដចំនួន6ខ្ទង់ដែលខាងក្រុមហ៊ុនផ្ញើចូលទៅកាន់លេខទូរស័ព្ទរបស់យើងណាបងប្អូនទាំងគ្នាបាទអញ្ចឹងធ្វើការរងចាំទៅបាទរយៈពេលនាទីដែលយើងត្រូវចាំគឺចំនួន1នាទីតែមានសុពលភាពនៅក្នុងការដាក់ណាអូខេអញ្ចឹងបើសិនជាលេខកូដហ្នឹងនៅក្នុងទូរស័ព្ទដៃរបស់បងប្អូនណាគឺវានៅក្នុងទូរស័ព្ទរបស់បងប្អូនគឺវាលោតចូលអូម៉ូបន្តិចតែម្ដងបាទអញ្ចឹងខ្ញុំសូមធ្វើការដាក់នាមតកូលរបស់ខ្ញុំតែម្ដងបាទយើងដាក់តកូលរបស់យើងនាមខ្លួនរបស់យើងបាទយើងដាក់បាទបន្ទាប់មកទៀតយើងចុចលើពាក្យថាបន្ទាប់ណាបងប្អូនទាំងគ្នាបាទយើងចុចលើពាក្យថាបន្ទាប់តែម្ដងបាទហិចចំពោះការធ្វើការណែនាំបាទមកដល់ត្រង់ចំណុចនេះទៀតបាទត្រង់ចំណុចនេះគឺវាធ្វើការតម្រូវឲ្យយើងធ្វើការដាក់នៅលេខកូដចំនួន4ខ្ទង់គឺជាលេខកូដសុវត្ថិភាពណាបងប្អូនទាំងគ្នាបាទអញ្ចឹងយើងធ្វើការដាក់លេខកូដចំនួន6ខ្ទង់សិនបងប្អូនទាំងគ្នាបាទsorry គឺលេខកូដចំនួន4ខ្ទង់ណាអញ្ចឹងខ្ញុំនឹងធ្វើការដាក់លេខកូដ4ខ្ទង់តែម្ដងបាទគឺខ្ញុំសូមធ្វើការបិទបាំងបន្តិចសិនបងប្អូនទាំងគ្នាបាទអូខេអញ្ចឹងខ្ញុំបានធ្វើការដាក់នៅលេខកូដចំនួន4ខ្ទង់រួចរាល់ហើយបងប្អូនទាំងគ្នាបាទអញ្ចឹងយើងមកដល់ពាក្យកន្លែងនេះកន្លែងពាក្យថាអញ្ជើញណាបងប្អូនមើលពាក្យថាអញ្ជើញបាទយើងយកមើលពាក្យថាអញ្ជើញបាទអញ្ចឹងនៅក្នុងនេះគឺយើងអត់មានទឹកប្រាក់ចំនួនអត់មានទឹកប្រាក់ទេហើយការសេចក្តីតាមនយោបាយដែលគេយោបល់នៃការអញ្ជើញណាគឺយើងណែនាំម្នាក់គឺយើងទទួលបាន50សេនណាតែនៅក្នុងនេះគឺគេដាក់ឲ្យយើងត្រឹមតែ5ទេ 0.5 សេនអញ្ចឹងកន្លែងលេខកូដសុំគេដាក់បញ្ចូលលេខកូដអ្នកអញ្ជើញបាទអញ្ចឹងបងប្អូនធ្វើការដាក់នៅលេខកូដនេះមកបាទបងប្អូនគ្នាបាទបងប្អូនដាក់លេខកូដនេះមកបាទគឺលេខ2បាទលេខ2អក្សរ K អក្សរ L អក្សរ G F A បាទបន្ទាប់មកបងប្អូនយកពាក្យថាដាក់ស្នាណាបងប្អូនចុចលើពាក្យថាដាក់ស្នាអូខេអញ្ចឹងនៅកន្លែងពាក្យលេខកូដមិញណាបងប្អូនគ្នាអធិស្ឋានមិនដោយសារដាក់ខុសណាគឺ K លេខ2 K L G F A ណាពីបងប្អូនធ្វើការចុចហើយបងប្អូននឹងឃើញពាក្យថាដាក់ស្នាអញ្ចឹងដាក់ស្នានៅពេលបងប្អូនចុចលើពាក្យដាក់ស្នាមកគឺនឹងចេញជាឈ្មោះបែបនេះគឺចេញឈ្មោះធីរដ្ឋាណាបងប្អូនគ្នាបាទអញ្ចឹងបងប្អូនអាចធ្វើការណែនាំទៅកាន់មិត្តភ័ក្តិរបស់បងប្អូនបានដែរដោយគ្រាន់តែបងប្អូនយកលេខកូដណែនាំរបស់បងប្អូនត្រង់ចំណុចនេះបាទលេខកូដណែនាំរបស់បងប្អូនត្រង់ចំណុចនេះយកទៅធ្វើការ share បន្តដើម្បីធ្វើការណែនាំទៅកាន់មិត្តភ័ក្តិរបស់បងប្អូនណាឲ្យគាត់ធ្វើការលេងជាមួយទៅនឹង app មួយហ្នឹងអូខេអញ្ចឹង
ការដកលុយនេះគឺការដកលុយបានគឺការដកលុយយើងគឺការដកលុយបានតាមរយៈវិញណាបងប្អូនគ្នាបាទអញ្ចឹងយើងមកមើលការដកប្រាក់វិញបាទយើងមើលការដកប្រាក់គឺយើងនេះគឺថាដែរដកកម្រៃជើងសារបាទអញ្ចឹងបងយើងរបស់លោកអ្នកគឺយើងចុចលើទាំងហ្នឹងមកបាទគឺវាតម្រូវឲ្យយើងធ្វើការអាចដកបានតាមរយៈវិញនិង ABA account ណាអញ្ចឹងកម្មវិធីរបស់ខ្មែរយើងគឺអាចដកលុយបានពិតៗហើយបងប្អូនគ្នាបាទគឺដោយសារតែវាមាន page មានអីត្រឹមត្រូវក្នុងការដកលុយណាបងប្អូនគ្នាបាទហើយចំពោះកម្មវិធីនេះគឺលេងគឺយើងដូចថាកម្មវិធី Jaay Sen ដូចជាកម្មវិធីការកម្ចីណាបងប្អូនគ្នាបាទគឺកម្ចីប្រាក់តាមរយៈ online ណាអូខេចឹងបើសិនជាបងប្អូនឆ្ងល់ត្រង់ចំណុចណាទៀតបងប្អូនអាចធ្វើការ comment សួរមកកាន់របស់រូបខ្ញុំបានហើយធ្វើការអាចធ្វើការ comment នៅខាងក្រោមវីដេអូក៏បានឬក៏អាចឆាតមក page របស់ខ្ញុំបានក៏បានដែរណាបងប្អូនគ្នាបាទអូខេចឹងដូចជាអស់ដែរហើយมันមានអ្វីត្រូវបង្ហាញទៅដល់ពុកម៉ែបងប្អូនបន្ថែមទៀតទេគឺមានតែប៉ុណ្ណឹងនៅក្នុងកម្មវិធីហ្នឹងគឺការអញ្ជើញគឺបងប្អូនដឹងហើយគឺការអញ្ជើញគឺយើងធ្វើការអញ្ជើញចុចលើពាក្យថាអញ្ជើញឥឡូវនេះក៏បានដែរយើងធ្វើការអញ្ជើញទៅកាន់Telegram Facebook ឬក៏ Messenger ដើម្បីឲ្យគាត់ធ្វើការលេងជាមួយទៅនឹងកម្មវិធីហ្នឹងដែរបាទអរគុណច្រើនសម្រាប់ការតាមដានទស្សនានៅវីដេអូរបស់ខ្ញុំជួបគ្នានៅវីដេអូក្រោយណាបាយបាយ